តារាឆ្នើមជំនឿជាតិប្រតិកម្មម្នាក់នេះនឹងអវត្តមាននៃការប្រកួតបាល់ទាត់ពិភពលោកខ្សែប្រយុទ្ធឌីហ្គោចូតានឹងអវត្តមាននៅព្រឹត្តិការណ៍បាល់ទាត់ពិភពលោកនៅឆ្នាំ2022ដែលរៀបចំឡើងនៅប្រទេសកាតាលោកជូដិនក្លបបានចេញមុខបញ្ជាក់ដោយផ្ទាល់ពីកីឡាកររនីថានឹងមិនអាចជួយក្រុមជំនឿជាតិប្រតិកម្មបាននោះទេដោយសារតែរបួសត្រង់កំភួនជើងក្នុងជំនួបទុននឹងមែនស្ទីកាលពីថ្ងៃទី16ខែតុលាកន្លងទៅនេះជូតាត្រូវបានសែងចេញពីទីលានភ្លាមៗនៅក្នុងការប្រកួតនេះដោយស្ថានភាពរបស់គេមិនសូវល្អនោះឡើយហើយឥឡូវនេះលោកក្លបបានបញ្ជាក់ថាគេនឹងអវត្តមានរាប់ខែនោះលោកក្លបបាននិយាយថាមិនមែនជាដំណឹងល្អនោះទេសម្រាប់ជូតានឹងអវត្តមាននៅបាល់ទាត់ពិភពលោកវាជារបួសមួយដ៏ធ្ងន់ធ្ងរហើយឥឡូវនេះគេកំពុងស្ថិតនៅក្នុងការព្យាបាលឲ្យជាសះស្បើយវាពិតជាដំណឹងមួយដ៏ក្រៀមក្រំសម្រាប់ពួកយើងនិងសម្រាប់ប្រតិកម្មផងដែរលោកជូដិនក្លប